តោះសូមជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាឥឡូវនេះខ្ញុំសូមចែករំលែកជាមួយកង្ហារ AVN បងប្អូនណាដែលបងប្អូនទិញទៅតែតែមានបញ្ហាខូចទាំងថ្មីបងប្អូនណាឆេះដុំទាំងថ្មីអានេះដូចជាអានេះឆេះដុំថ្មីបងប្អូនអញ្ចឹងនៅស្អាតទាំងអស់បងប្អូនណាហើយជើងវាស្អាតនេះបដូរបលួយវាស្អាតទាំងអស់អញ្ចឹងយើងធ្វើការផ្លាស់ប្ដូរប៉ុន្តែបងប្អូនបងប្អូនខ្លះរកតែធូរថ្លៃបងប្អូនណាតែគេដូរដល់10000 15000អីអូគេដូរបាន15000បងប្អូនណា ប៉ុន្តែបងប្អូនភ្លេចអានេះដេរ៉ាទេបងប្អូនណាដេរ៉ានេះឥឡូវនេះខូចនឹងថ្មីច្រើនហើយពួកនេះវិលយូរក្តៅណាបងប្អូនក្តៅផុយអត់ជាប់អានយូរទេបងប្អូនហើយបើសិនជាបងប្អូនចង់ប្រើទៅជាប់អានយូរវាមានគុណភាពគ្រាន់បងប្អូនដូរដាក់ស្ពាន់ណាបងប្អូនដាក់ខ្សែស្ពាន់នឹងប្រើបានយូរហើយគេមានរុំជាស្ពាន់មានរុំជាដេរ៉ាហើយទាំងហាឥឡូវគឺមកពួក VN ហ្នឹងគឺមកដេរ៉ាទាំងអស់បងប្អូនសម្បីតែគ្រឿងក្រោយនេះពីមុនដៃដេរ៉ាដៃនេះទាំងអស់បងប្អូន ឥឡូវវាដាក់ជាប់ប៉ុណ្ណាដាក់ជាប់អញ្ចឹងអត់សូវបានយូរទេអានេះងាយនឹងបែកដែរទៅបានយូរធ្វើម៉េចគេលក់ចង់បានចំណេញដែរឥឡូវវាដេញជើងគ្នាអញ្ចឹងបងប្អូនទីផ្សារប៉ុន្តែប៉ុន្តែខ្ញុំចង់ចែករំលែកបើយើងឆេះដុំយើងឲ្យគេដូរដាក់ដុំខ្សែស្ពាន់ទៅបងប្អូនណាហើយខ្ញុំតែងតែដាក់ខ្សែស្ពាន់ឲ្យភ្ញៀវនេះបងប្អូនខ្សែស្ពាន់គេរុំជាស្ពាន់បងប្អូនបងប្អូនមើលខុសគ្នាណាស្ពាន់ហើយនឹងដេរ៉ាញោមខុសគ្នាណាបងប្អូន នេះបងប្អូនមើលភេទខ្សែមើលពណ៌បងប្អូនណាអានេះដេរ៉ាបងប្អូនហើយអានេះខ្សែស្ពាន់បងប្អូនណាលួសខ្សែលួសវាលួសស្ពាន់អញ្ចឹងបងប្អូនមើលតែប៉ុណ្ណឹងគឺខុសគ្នាណាបងប្អូនខ្សែខុសគ្នាប៉ុន្តែទំហំប៉ុនគ្នាទាំងអស់ណាអានេះ46បងប្អូននេះ46អញ្ចឹងគេមានលេខវាមានពីរលេខណាបងបងប្អូន44និង46ណាអញ្ចឹងវាមានតាមលេខវាទាំងហាលបងប្អូនវាមានដូចគ្នាទាំងអស់នេះណាទាំងហាលដែលសវោគឺ44និង46បងប្អូនណា 44 46គឺសបោពីរលេខហ្នឹងឯងបងប្អូនឥឡូវនេះមកមើលខ្ញុំរៀបបងប្អូនគ្នាអត់អីពិបាកទេបងប្អូនទិញយកទៅរៀបខ្លួនឯងក៏បានដែរឲ្យតែបងប្អូនដោះមកឃើញនេះបលួយបដោវានៅស្អាតដែរបងប្អូនណាហើយអត់មានពិបាកទេទេយើងដឹងទំហំ46យើងយកមកដាក់ចឹងអត់មានត្រឡប់ទេណាបងប្អូនណាគេដាក់ចឹងឯងគឺបញ្ចូលប្រយ័ត្នថ្នមថ្នមបងប្អូនកុំឲ្យប៉ះទឹកកិច្ចឥឡូវមកមើលខ្ញុំបញ្ចូលបងប្អូនទាំងអស់នេះ គឺអត់ពិបាកទេបងប្អូនស្រួលទេបងប្អូនអាចយកទៅដោះណៃក៏បានដែរអត់មានអីពិបាកទេដាក់ប្រឡងមករួចជាស្រេចទេបងប្អូនបងប្អូនដាក់ហើយចាប់ប្រឡងហើយបងប្អូនមូទៅមានអារម្មណ៍ថាតឹងតឹងណាបងប្អូនត្រូវគេគូសវាតិចតិចបងប្អូនណានេះយកដងញូយើងគូសតិចតិចអញ្ចឹងទៅបើលើធូរហើយណាគូសវាជ្រុងណាគូសទៅដើម្បីឲ្យវាចូលសុកបងប្អូនណាវាមានសើរបស់វាបែបហ្នឹងអញ្ចឹងបងប្អូនត្រូវតែគូសវាបើអត់គូសទេអត់អត់ដើររួចទេហ្នឹងតិចតិចរបស់ជាងបងប្អូនចែកទេសតិចតិចហ្នឹងទៅបច្ចេកទេសទេបងប្អូនបើបើទៅតរធូលហុយទេហ្នឹងបានដំណើរការបងប្អូនបងប្អូនអត់គោះដាក់ទៅដើរឆាប់បដៅដុំបងប្អូនវាគៀកបងប្អូនវាគៀកណាភាសាកម្រិតវាស្ដើងណាបងប្អូនវាគៀកមែនតើណាហើយមួយទៀតសម្រាប់ខ្សែបងប្អូនហ្នឹងខ្ញុំអត់ចេះតខ្សែបងប្អូនមើលទៅខ្សែអត់មានអីខុសគ្នាឆ្ងាយបងប្អូនណាបងប្អូនមើលតាមពណ៌ទៅណាបងប្អូនមើលតាមពណ៌វាទៅហ្នឹងគឺខ្សែគឺអត់ខុសគ្នាទេវាអាចខ្សែខ្លះវាអាចខុសតិចតួចបងប្អូនណាអាចខុសពណ៌តិចតួចប៉ុន្តែព្រោះសម្រាប់ជាងគេយល់ប៉ុន្តែសម្រាប់បងប្អូនមិនមែនជាជាងអាចនឹងពិបាកនឹងមិនយល់បន្តិចបងប្អូនណាតែសម្រាប់ពួកប្រភេទនេះគឺខ្សែដូចគ្នាបងប្អូនណាពណ៌តតាមពណ៌ទៅគឺដំណើរការបងប្អូនចង់តនៅត្រឹមកនឹងក៏បានប៉ុន្តែដោយសារខ្សែនេះរបស់ខ្ញុំនេះខ្លីអញ្ចឹងខ្ញុំអត់នេះទេខ្ញុំតត្រឹមនឹងខ្លះគឺគេតផ្សារដល់ជាប់ជាមួយនឹងកុងតាក់ឯក្រោយប៉ុន្តែនេះល្បាច់នេះខ្ញុំធ្វើការកាត់តនៅកន្លែងនេះតែម្ដងដោយសារខ្សែនេះគឺខ្លីដែរវាអត់វែងអានេះបានកង្ហាលពួកអាតូចអត់ដកកហ្នឹងអាចតបានប៉ុន្តែកង្ហាលដកករួចតអត់បានទេវាខ្លីបងប្អូនអញ្ចឹងត្រូវតែកាត់តនៅពេលដែលពុកម៉ែបងប្អូនតរួចរាល់ហើយបងប្អូនចាប់ចូលទៅបងប្អូនអត់ពិបាកទេនេះសោកចូលចឹងមកហើយយើងចាប់ប្លង់រេវាទៅអានេះជើងរេវា ទីបងប្អូនចាប់ស្ទះវានេះបងប្អូនណាស្ទះក្នុងនេះបងប្អូន ទះនេះចាប់ប្រឡងពីរគ្រាប់នេះហើយក្រោយមកដាក់កញ្ច្រែងណាដាក់កញ្ច្រែងវាហើយនឹងចាប់អឺចាប់ខ្មៅមកហើយនឹងចាប់ស្លាបបងប្អូនចាប់ស្លាបចូលមកមួទៅដាក់កញ្ច្រែងវាមកទៅអត់មានបាត់ទេ។